ลิขาการโดยการในบ้านเชิญมองการพีเรียมองไม่ดาวมองปวนการพีโดยเซียลไกลไม่ดีว่าต่อเมาส์ก็มาส่งกรุ๊ปให้น้องกุลไอ้ดอมโรชิเตียวมาเช็คสมัยการกรมตักษาแคทไอ้ดอมอับบาโรแคทไอ้ดอมโลลุกไซมาเช็คกรมตักษาแคทลูกครูเด็กครูในลูกในยุสลาเยี่ยวกันยุบอมโอนเชียร์บรัดตุ้งเต้าแต่งอ้อในบ้านเชิญโชว์รวมในขนมกรรมวิธีตบโทษดำเนินการสลาหรือบ่เดินไปนี้นกบ้านกรมครูซารวมเตียงกรมการเงียในคณะกรมโรงสลาวัฒนวิชีสาขาสองดอกตรงทรงกรบไทยอำนาจกุญยังเชี่ยวจมูกบอมโอนตั้งอ้อได้เชียร์เย็ดมัดหนึ่งอนาคตเชียร์บาลซาซาหรือซะโลกครูเด็กครูเยี่ยมกันยุกรุ๊ปมาจิตทานต่างอ้อในบ้านเชิญโชว์รวมในขนมกรรมวิธีสมโพธิดำเนินการเกียร์สลาเรียนวัฒนวิชีสาขาสองดอกตรงเรียนไกลนี้ในโอกาสนี้ได้ยมบ้านทรงกรบจุดเรียบโชว์นปีบุรหัสได้ยมบ้านปักเกิดสลาเรียนไอ้กระชนนปีนี้ชูนบอมโอนไปชีพรัตนกสมดำตรงระบายเยอะไอ้บ้านเชียร์พองได้ทาโกดบอมน้องแต่บุญกดระบายมกระโดดเชียร์คณะกรุ๊ปโรงในสลาสาขาวัฒนวิชีสองดอกตรงคือขนมโกดบอมน้องบังการสลามวยได้เมียนวินนี่คุณเพียบสลัดทอดังวิชีชีวะปุ๊บชูดอลบดทีดาระบอบอมโอนโกนเจ้าได้การจำนวนคราวนี้ออยแนะสองดองตุ้งเมียนจุ่มนี้ดังเมียนคุณเพียบประกอบโดยสตองหน้าอันตรายเชียดพวกเต่ากันการประกวดประเชยจีและคณะอันตรายเชียดช่วยดังบอลเต้กระโดดเชียบรรดาแคทครองดอเต้เตี้ยเดียเป็นอนาคตของนายอัตรันโตพระกเวะเตาญาโตมหาเรติกาอริยะเตาสกาวตีโวสมาสัมปทโทมหาปรมเมียอุกาสักปัญจปทแทงรัตเนียนังกราบีตูนพระบังคมยมปะกะนาโสมรัตเนียเยียงนากลบารมีในพระเสนาเมียแต่งหลายกรพระองค์ได้บานตรัสดังเดียกำลังพอดกับนี่คือพระกบสันโทพระเกาเนียแกะมโนพระกัสเปาพระสักบนะโกดอมตูนพระบังคมยังจำตัดออกเนียสติยสอบไทยประวันตเตยโสมเสรัยสวยไตกำนวนเลียบกำนวนใจโจจำรองจำรานการเมียนดอนหลกปราโซสคมพร้อมแตงหลกไฟเจตวันนี้พร้อมแตงอองออนสักเยียสตานเปรียงเลียนแต่อเดลงบ้านเชิญโจรวมครองกัดกรรมวิธีมากลเนียวเลียเคลียออกการเป็นนี้สมัยบานสองบานจำรานเจียหลงดาบจับปีเป็นนี้ต่อเรียงตะวังอะระหาติกนสังยศตังปนเทียงเสรสารเนเมียมิตังจะปดเทียงอิเมกาเรเหอภิปอยะเยียมิตาเนเมียมิตังจะทำ
อิเมเหสังการยเหอภิปุจจะเยเมตังสปะเดปานาติกนสังยศตังสังเทียงเสรสาเนเมียเมตังจะสังใบปวดละลมไตรโลกาสมบนกองกบสลอ้บันดอลยังยอมนาเป็นบอสมาเทียโดยจลสาธมตุเลียสมไอกำจัดบังอัปเมียงคนเตียงลายอ้อยเจียไตรกำใบเมียปญเรียใสเมียนสมบางสันมัวดอยคนนักมาสกาไตรรัตนาประสาทปัวสมอานในสองโนดักดัลทานนับเปลี่ยนน้องบอปฏิปดาสับทานยิงยำสมเตียนบังกมวันเตียสมนิมนต์สมได้พระอันเตรียพระปรมเรียเจียสมพระองค์สายเจียงบกกงเลเรียนไหมสไรตะกวลดอนหลกปราโซสคมพรมแตงหลกไตรเจตวันนี้พรมแตงโกนเจ้าปองปอนเย็ดมัดหลกครูดักครูดักอ้อเดลโลกบานอิเจยโจรวมกรบตึกแตงปบใบสมอโลกเมียนเลียบเมียนใจเมียนโจกเมียนสไรสวยใสเฮงเฮงจากออกเนียจับปีเป็นในตาตัวบานโอ้ยจากไรเยิงย้ำปบนาสาธุสาธุสาธุอุกาสะสะพลเตาติวสังเทียโยบอปิดออกประปวเตนิกออมอเตปดาเดโลกไทยรสาโนเนียกรีปปตาขนมปรีปรึกษาเลิกดันพอสเทียเตปดาเดินทางรสาโนเลิกกับโพลประสาทบันเตียไสรประสาทเคลียงเบียนวิเบียนดับปีอากาเปรียววิเฮียเทวดาเดินทางรสาโนเลิกกับโพลประสาทเปรียแก้วมรกตบรรทุกบันเตียไสรบักไซจำกรองบอกเกเปลี่ยนเนียคันเนียปวนบายยอนมกวนปาพนมบัดเดียสมาปาลิลายระยมเทปดาประสาทเนียงเมาเจ้าสายปรายใยเป่าพรมแจงเทปดาในไทยรสาโนเลิกกับปูพนมวิกงจนอบอดทนมนพนมบัดดาพนมบัดดาพนมกรมพนมเลิกกับเปิดเชิงกายสายซอยจะจ่อออกยมพนมโตพนมทมพนมเตียวพนมสรวยโลกมาปัตตาสถานกองเลเรียนอาสนะใจดับใบหลกช่วยปรับปรมอ้อยโปใจสไลมากวลตาหลกปราโซสคมพร้อมแตงหลกไตรเจตวันนี้พร้อมแตงบอกครูดักครูบองปอนเมียมีเย็ดมาตักออดในโลกบ้านอีกเจอโจรวงน้องไก่กรรมวิธีสัมพอดนวเกียทำไมเดียวว่าเลียเกลียออกกาเป็นในสมแบบบ้านสอกบ้านจับรานเมียนเลียบเมียนใจเมียนโจกเมียนสไลสวดใดลอยกะเมียปรากมนสักเรียไซสมบัติสมบูรณ์โฮโจนบอกตักยกตักไงจับตั้งติเป็นในตาตัวบานโอ้ยตักได้ปพนาสาธุได้เจียไงได้ไงเจียปเลียละอได้เจียไงได้ไงเจียปเลียบ้านจบบ้านยืนยำกระซอมเทวกากระโรกเยียงไงเจยแล้วหลุดใยมาจากตรอกหลุดตามาจากตรอกมาจากตึกมาจากใบปเลียงกงเฮงปะทอนีมาเร่งกงเวียจะเนียงระซาภูมิทานจะเนียงระซาเตียสมบัยกับไล่รวนเนากับโดยจะออกโลกกับออกโลกนะเดโลกเมียนมหัตระเตจากปรมัยไทยระซาโนตีตักใดกับไล่นี่เนียวเลียออกกาเป็นนี่จำกรบจงโจยสะอาดละอปะไปกูจะตีโกยกวนสำหรับเนื้อเยียดปลอกไตรหายโดยนายกุศลเจยโลกแสบซอยอ้อยบานบอโบจับไปในโลกแสบซอยบานบอโบให้ดูกระซมโลกอ้อยโปใจสไลบังกวลดอนหลกปลอกโซสคอมพร้อมแตงหลกไตรเจตบัดดีกระโดยจะโกนเจ้าปองโอนเย็ดมัดกอดตักอ้อในโลกบ้านอีเจอโจรวมครองกันกรรมวิธีเดียวเลียออกการเป็นดีซ่อมเป็นโลกบ้านซอกบ้านจำร้านเฮงเฮงจากออกเนียกรบกรมตัวสาเจียหลงดับยาปีเป็นดีต่อเรียงตะวังเ
ចាស់ទុំមកលោកមេបាលោកអាចារ្យលោកអើយបងចាស់ទុំមកលោកមេបាលោកអាចារ្យលោកអើយបងព្រះអិនអើយអបាចាលោកអើយទេវតាសាទរព្រះអិនអើយអបាចាលោកអើយទេវតាសាទរព្រះព្រហ្មអើយយាងមកអើយជើអើយអើយជ័យព្រះព្រហ្មអើយលោកយាងមកអើយជើអើយអើយជ័យទេវតាទិបងលោកអើយយាងមកមានថ្មីទេវតាទិបងលោកអើយយាងមកមានថ្មីតែសិនអើយអនិរដីអើយជ័យជ័យមង្គលតែសិនអើយអនិរដីអើយជ័យជ័យមង្គលទេវតាទិបញ្ចំលោកអើយអគ្នេមកដល់ទេវតាទិបញ្ចំលោកអើយអគ្នេមកដល់ប្រព្រំផុតទុកកំវល់បានសុខអស់សេមសានប្រព្រំផុតទុកកំវល់បានសុខអស់សេមសានទេវតាទិពីយកយាងមកអើងអបវត្តដល់អេសានទេវតាទិពីយកយាងមកអើងអបវត្តដល់អេសានយាងមកហើយអក្រុមប្រាណអើយជើ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมสัพพะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะภะคะวะโตสาวกสัง ôi chú bác đề pan đào phép kê vẹt tàu xa vẹt ca sang khổ nhịa dạ bác đề pan đào phép kê vẹt tàu vẹt ca sang khổ tàu anh chạc lý các rạc này giáo ạc nốt các ràng bồi nhang phê tăng lộc ca sa tê ích chế vạc mai chan na tát na ma sa này yang na ma nào ra song vê song ra hana tha ya tê sa ra nên đạt sa ha pan cha sai la đi dây cha mẹ ta tê yam tê mẹ yang phan tê vê song ra hana tha ya pan cha sai la đi dây cha mẹ ya mô tassa bhagavata arahato sama sambuddhassa ya mô tassa bhagavata arahato sama sambuddhassa Buddhang saranang gacchami Buddhang saranang gacchami Dhammang saranang gacchami Dhammang saranang gacchami Tuteyampi sanghang saranang gacchami Tuteyampi sanghang saranang gacchami Tateyampi sanghang saranang gacchami Tateyampi sanghang saranang gacchami Saranagahanang paripanang Amya phante Nasakatang yante sailana bhoga sampatiya sailana putang yante tasma sailang visaudhya ye Sa
เกกะเมจารเปเกเรสการตะเดจันตะละกะวิเมเนเตภวนกาลาวอายามแกตังตาตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสรณังเกจามิตุตยามเปพุทธังสรณังเกจามิตุตยามเปธัมมังสรณังเกจามิตุตยามเปสังฆังสรณังเกจามิตุตยามเปพุทธังสรณังเกจามิตุตยามเปธัมมังสรณังเกจามินามิอมิสรสะอาหังสัมพุทธะปัญจปัญญาสัจจจตเวสติสาสเกเตสสตสาสานินามิอมิสรสะอาหังสัมพุทธะนวัตรสเตนะญาณาลัยสสาสเกเวสติสตสาสานินามิอมิสรสะอาหังเตสัตตาปังเนติยนะตาปัฏฐายกถากเตสัตสปารมยาเตสาวปปารมยาเตสปารมาตปารมยาปัญจมหาปราชเกเตสัจรยาปัญจเมปเวกเยเพียวเวกันตัญเจตังอภินังปิเสกตวิปาวกเรปิเสกสาปปะเทียนังอาแกปะตาปมาตติสเนียกันตังสเมกัลสัพพิยตังสะอัตติตังสกนาสมหาตาจะสยะเตียงพระมจาริสัพเตียกินังกายกรรมังกรรมังปเตียกินังปเตียกินังมโนกรรมังปณิติเตปเตียกินังปเตียกินังในกาตวาตลปันตเตปเตียกินังสุสาวปุนโทคำแมตตังแบบแมงธรรมเมทะเลตาโตสาวธรรมโมคำแมตตังแบบแมงสังเทโยคะเลตาโตสังโฆคำแมตตังแบบแมงยัสสาเตตัสเสสกตังกตังสันตาสายเยนาวอัตถเยจัสสันตาอาสัยเยนาวกตังยะพลังไมหังสัพเปเพกิภวันตเตเยตังกตังเป็นนางปอยยะพลังแบะเยเยจะตาทนายเจียนันตเตเวียกวันทวานิเวตยงสัพโลกัมเหเยสัตตาจีวันตาหาระเหตมันโดยยังพอยจันนางสัพเปละควันตบะบะเจตทัสสาเตสับจำเริญให้ทั้งออกนี่บาตักตักจึงមួយពីវ៉ាញ់គុំ3ដងទៅណាគ្រូបាទគាត់វ៉ាញ់គុំណាបាទវ៉ាញ់គុំ3ដងអប្រមនេះបាទចាប់ថាចឹងពីបានណាចាំបងចាំគេមិនតង់កាន់ទៅណាកាន់សិនបាទព្រះអង្គទទួលកាន់សិនថតតែខ្ញុំទាំងអស់គ្នាទេណាបាទអរគុណដែរបាទវ៉ាញ់គុំព្រះអង្គ3ដងទៀតបាទอะตาสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิเตยัมเปธัมมังสรณังกัจฉา
ตุเตยามปะธรรมังสระนังเกจามิตุเตยามปะสังฆังสระนังเกจามิตุเตยามปะสังฆังสระนังเกจามิสรณะเกหะนังปะเรปนนังอามะพันเตปานาติปาตาเวระมะนิสิกขาปะตังสมาธิเยมิปานาติปาตาเวระมะนิสิกขาปะตังสมาธิเยมิสรามเวระยะมัจจปะมาเตฐานาเวระมะนิสักขาปะเตียงสมาธิเยมิกลังสมาระเกตาเปียงอามะพันเตสิเลนะสกตังยันเตสิเลนะโภกสัมปติยสิเลนะนเปียนังยันเตตัสมาสิลังวิสาเตเยสาธุสาธุสาธุหะตาวสัมบาสัมปุนเทสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอิติโนញាតៃណាំងហោនតោចូលបានដល់ញាតរបស់យើងខ្ញុំទាំងឡាយមានមេត្តាបិតាជាដើមសូមញាតរបស់យើងខ្ញុំទាំងឡាយតោះលោកគ្រូឡើងដាក់ឡើងដាក់មុនពីអ្នកភក្តិបាទដាក់បច្ច័យនៅលើកម្របបាទបាទបន្ទាប់ជាប់ពីម្ចាស់កម្មវិធីលោកដាក់ទៅត្រូវបងប្អូនញាតិមិត្តយើងទាំងអស់បាទហើយយើងអត់បានដាក់បាយយើងដាក់បច្ច័យក៏បានបនដែរមកពីថាបច្ច័យអត់ចេះពេញទេប្រហែលសូមទានមេត្តាថ្ងៃនេះយើងខ្ញុំបានប្រមូលផ្ដុំចង្ហាន់នៃណាយកមកប្រគេនមេត្តាបិតាជីដូនជីតាស្វាមីភរិយាបងប្អូនមីងមេសូមពរទេវតាមានចិត្តមេត្តាលោកកំកន្តាយជួយផ្សាយដំណឹងឲ្យដឹងតម្រាយថាថ្ងៃនេះហើយ
កូនចៅធ្វើទៀនដាក់ដមោតនីអត់ជើញឡើងមកប្រកេនគ្រប់គ្នាមកអូនជាងកូនចាក់ប្លង់បងណាបាទអរគុណកាលមកក្រោយតិចថ្វាយគុំប្រសងព្រះអង្គបីបដោមកាលមកក្រោយតិចយ៉ាងគៀកមកពេកមិញអូប្រកេនទៅចាយផងហ្នឹងកុំភ្លេចនៅលោកចាត់ចែងហ្នឹងឯងពេលពុទ្ធឱកាសចាត់ចែងចង្ហាន់បនជូនភេជ្ជៈទឹកភ្លើងអីតាមការគូបច្ច័យ4បាទ2បាទ3បាទអរគុណចឹងជើញកមាតោទាំងអស់គ្នាទេណាហើយកំបាទសុំជម្រាបផងដែរពេលដែលប្រសង់ព្រះអង្គស្វាត់ជាយពធសូមលំអ្នកដល់សូមលំអ្នកម្ចាស់ទានលោកតាំងចេតនាជ្រះថ្លាបដោតចិត្តនិងឧទ្ទិសបុណ្យកុសលជូនដល់លោកអ្នកមានគុណយើងដែលលោកចែកឋានទៅពនាមលោកឈ្មោះអីចឹងយើងកូនចៅស្គាល់ទាំងអស់គ្នាទេណាបាទពុទ្ធេយោអខលេតោតោសោពុទ្ធធោខមតោតាំងមមាំងធម្មមេយោខលេតោតោសោធម្មោធម្មតោតាំងមមាំងសង្ឃនមោអរហតោសម្មាសម្ពុទ្ធស្សនមោตัสสะภะคะវะតោអរហតោសម្មាសម្ពុទ្ធស្សទាសមេអកាសមេញាតមតាសកាចមេបេតានន្តកនន្តជាវនិនតាំងបេតានមតាតានតញ្ញាតយាយាញ្ចកតេខណាតនេសង្កមហេសបតតតាទេបានជាមេតានឹងបៃតារមែងរចាទេដោយថោកទៀបដោយអនុភាពនៃបាយដែលពេញក្នុងបានអវិជ្ជាបច្ចយាសង្ខារាបច្ចយាសេកេសពពទានាងកបតាបមោតទេសនាខាតាំងសមង្កលាំងសពភាតាំងសហធិតាំងសុខណោសមហតោចសយថាប្រមចារិសពតៈខេណាកាយកម្មវាចាកម្មបតៈខេណាបតៈខេណាមនោកម្មបណៃទេតេបតៈខេណាបានលភន្ទថេបតៈខេនេសំផាយសាធុចឹងយោមចាស់ទៀនទៅណាតាំងចេតនាជ្រះថ្លាជ្រោចទឹកនៅឧទ្ទិសបុណ្យកុសលជូនដល់លោកអ្នកមានគុណយើងទាំងអស់គ្នាទេណាបានតាមពាំងកិរិយាងវៈកាយណាវិចាមអ្នកសាតេតសេសកតាំងកតាំងយេសន្តាសញ្ញិណោអធិយេចសាតអសញ្ញិណោកតាំងបញ្ញផលាំងមៃហង្សាពេភាគីភវន្តតេយេតាំងកតាំងសវិតិតាំងតនាងបញ្ញផលាំងវយាយេចតាតផនជានន្តតេវាកនសាពេលោកកម្មហិយេសត្តាជីវន្តាហារៈអេតុមនោញ្ញងភោចនាងសัพពេលភន្តមមជេតសាតេរិទានសាលដែលខ្ញុំបានធ្វើហើយប្រកូនដោយខ្ញុំសាយអូនតើងផលនេះណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់នេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទុំមណ្ឌល
បងជាអ្នកទីក្រំមិនបែនចែចង់បងខូចស្រីឡើយ អូខ្ញុំមានគូហើយណាមកពីបងសយដឹងដល់បងក្រោយគេ អូយយលវល់កបានហើយ សុំទៅផងអ្នកទីក្រុង អូរៀបចឹងបុកចឹងមានគូហើយ ចាសុំទៅផងបងឯងដាក់ដំងក្រោយគេហើយ អូស្មានតែអូននៅក្រមុំតាមប៉ាត់ដៃម៉ាយសិនណែអ្នកតាដួលខំឲ្យបងសុំតំណមបងតិចបានទេណែអ្នកតាដួលខំឲ្យបងសុំតំណមបងតិចបានទេ ណែប្រនេះក៏គេប្រយ័ត្នខ្ញុំចេះតែធ្វើខ្ញុំឆ្នើ ណែអ្នកទូលខំអើយឲ្យបងទូលឲ្យយកទៅដាក់ផ្ទះ បងឯងមិនមកជួយទេ ណែអ្នកទូលខំអើយឲ្យបងទូលឲ្យយកទៅដាក់ផ្ទះ នេះគុំនិយាយបដិបដាខ្ញុំមិនដឹងចាចាសុំបងអីលើហើយ បងជាអ្នកទីក្រំមិនមែនចែចង់បងខូចស្រីឡើយមើល សៃកោធំមកនេះ អ្នកទីក្រំមិនមែនចែចង់បងខូចស្រីឡើយ អូខ្ញុំមានគូហើយណែមកពីបងសយដឹងនៅបងក្រោយគេ ពុទ្ធោតយណាស់ខ្ញុំថ្ងៃនេះ សុំទៅផងអ្នកទីក្រុងមកពីបងឯងសយ អើយស្ដាយណាស់មិនគួរថាឲ្យរហូតសោះ សំពត់ឯងទុកឲ្យផុតព្រោះកូនក្រមុំក្រោយមុខបើទុកសំពត់ឯងទុកឲ្យផុតព្រោះកូនក្រមុំសំពត់បងសរសេរមានរឿងអ្វីទេត្រូវឯងនឹងខ្ញុំយូរជួបម្ដងឆ្ងាញ់ដូចបងកងផ្អែមដូចទឹកខ្មុំបើកូនក្រមុំមើលហើយគឺចំរឿងវាចង់ដឹងក្រោយបើផ្ញើសម្បត្តិគុំផ្ញើបិទចូលស្អិតអញ្ចឹងក្រោយបើផ្ញើសម្បត្តិគុំផ្ញើបិទចូលស្អិតអញ្ចឹងខ្មោចកូនចង់ស្លាប់វាមើលហើយប្រាប់បានជាអូន
ទុកសំបុតឯងទុកឲ្យផុតព្រោះកូនក្រមុំក្រោយមុខបើទុកសំបុតឯងទុកឲ្យផុតព្រោះកូនក្រមុំសំបុតបងសរសេរគ្មានរឿងអ្វីទេក្រៅឯងនឹងខ្ញុំយូរជួបម្ដងឆ្ងាញ់ដូចបងកងឯមដូចទឹកខ្មុំបើកូនក្រមុំមើលហើយគឺចំរឿងវាចំដឹងក្រោយបើផ្ញើសម្បត្តិគុំផ្ញើបាត់ចូលស្អិតអញ្ចឹងក្រោយបើផ្ញើសម្បត្តិគុំផ្ញើបាត់ចូលស្អិតអញ្ចឹងក៏មកកូនចង់ស្លាប់វាមើលហើយប្រាប់បានជាអូនដឹងសម្បត្តិខ្សឹបសៀវគ្រាន់តែមើលស្រាវដល់សរសៃឆ្អឹងសុំបុតម្លឹងទៅឲ្យកូនដឹងអញ្ចឹងទៅកើតពីបានម្លេះទេចង់រងគូស្នេហ៍ឲ្យគប់ចិនដាពីបានម្លេះទេចង់រងគូស្នេហ៍ឲ្យគប់ចិនដាពេលស្រីខាងនងវាស្គមមកចាខាងនេះវិញណាធាត់ដូចបើស្រូវស្រឡាញ់មួយណាទៅរៀងស្គមសដូចមកសៅឯនាងធាត់ខ្មៅដូចយុងឯនាងធាត់ខ្មៅដូចយុងអូនសូមតែខ្លួនរហ័ងរហួនមកមុនណាបងអូនសូមតែខ្លួនរហ័ងរហួនមកមុនណាបងធ្វើការគ្រប់ពេលមិនដែលខុសឆ្គងសំដីសាសងក៏ផ្អែមទីរួងមើលយូររតែស្រងផ្អើលអងបូកកំឡងពួតនឹងសំរងខ្ញុំរាល់ថ្ងៃពួតនឹងសំរងខ្ញុំរាល់ថ្ងៃជឿនឹងខទេអូនឯនេះវិញធាត់មែនតែឆ្ងាញ់ឆ្ងាញ់ដូចដងខ្ចីអូនឯនេះវិញធាត់មែនតែឆ្ងាញ់ឆ្ងាញ់ដូចដងខ្ចីចេះតែនឹងចេះតែនំហើយតបរូបណៃกับคนរាល់ថ្ងៃមិនអើយតងចិត្តតែខ្លួនស្រស់ប្រណិតប្រឹងចាំរមស្និទ្ធមានខ្លាំងខូចចិត្តរទេបួងមានខ្លាំងខូចចិត្តរទេបួងកុំជឿលំហើយមេតា ពីបានម្លេះទេចង់រងគូស្នេហ៍ឲ្យគប់ចិនដាពីបានម្លេះទេចង់រងគូស្នេហ៍ឲ្យគប់ចិនដាពេលស្រីខាងលងវាស្គមមកចាខាងនេះវិញណាធាត់ដូចបើស្រូវស្រឡាញ់មួយណាទៅរៀងស្គមសដូចមកសៅឯនាងធាត់ខ្មៅដូចយុងឯនាងធាត់ខ្មៅដូចយុងស្រឡាញ់អូនណែតាអូនសូមតែខ្លួនរហ័ងរហួនមកមុនណាបងមែនអីអូនអូនសូមតែខ្លួនរហ័ងរហួនមកមុនណាបងធ្វើការគ្រប់ពេលមិនដែលខុសឆ្គងសំដីសាសងក៏បែមទីរួងមើលយូររតែស្រងផ្អើលអងបូកកំឡងពួតនឹងសំ
ស្រងាយបាំងបាត់ហើយត្រីតូចត្រមែតែតាមភ្លឺស្រែស្រងាយបាំងបាត់បងខំដល់ស្កាត់សុំស្លាមួយម៉ាត់អូនដាច់មេត្តាពិតមែនហើយអូនដាច់មេត្តាស្លាបងវិញថ្នងដេកមកក៏ហៅថាបងអូនមានស្លាមានស្លាយណាស្លាបងវិញថ្នងដេកមកក៏ហៅថាបងអូនមានស្លាស្លានៅត្រង់ណាសូមកែវជីវ៉ាបងហាញរៀមផងពិតមែនហើយបងហាញរៀមផងជាប្រការបបលរបយគ្មានអ្នកណាដូចបងហើយជាប្រការបបលរបយគ្មានអ្នកណាដូចបងស្លាលាក់ក្រោយខ្នងអញជើញប្របងយកចេញចាប់មករាពិតមែនហើយយកចេញចាប់មករាស្លាបងមានពិនតែចិនរីមកសូមតែសូមស្នេហាស្លាបងមានពិនតែចិនរៀមបងសូមតែសូមស្នេហាស្នេហ៍ឈរសូមស្លាខ្ញុំមិនត្រូវការសូមលាសិនហើយពិតមែនហើយសូមលាសិនហើយតូចត្រមែតែតាមភ្លឺស្រែត្រងាយបាំងបាត់ហើយត្រីតូចត្រមែតែតាមភ្លឺស្រែស្រងាយបាំងបាត់បងសុំតាស្កាត់សូមស្លាមួយម៉ាត់អូនដាច់មេត្តាពិតមែនហើយអូនដាច់មេត្តាស្លាបងវិញថ្នងដេកបងហៅថាបងអូនមានស្លាមានកំហុសណាអូនមានមែនណាស្លាបងវិញថ្នងដេកបងក៏ហៅថាបងអូនមានស្លាស្លានៅត្រង់ណាសូមកែវជីវ៉ាបងហាញរៀមផងពិតមែនហើយបងហាញរៀមផងជាប្រការបបលរបយគ្មានអ្នកណាដូចបងហើយជាប្រការបបលរបយគ្មានអ្នកណាដូចបងស្លាលាក់ក្រោយខ្នងអញជើញប្របងយកចេញចាប់មករាពិតមែនហើយយកចេញចាប់មករាស្លាបងមានពិនតែចិនរៀមសូមតែសូមស្នេហាស្លាបងមានពិនតែចិនរៀមបងសូមតែសូមស្នេហាស្នេហ៍សូមស្លាខ្ញុំមិនត្រូវការសូមលាសិនហើយពិតមែនហើយសូមលាសិនហើយប្រយ័ត្នទៅណាដងធ្លាក់សំយ៉ាងស្លឹកចាអូនអាចតែមកសំយងបងឲ្យអូនរៀបចំខ្លួនបំរុងរងចាំបងរៀងរាល់យប់ថ្ងៃក្រែមកក្នុងខ្នើយអូនបាំងចាំឆ្នៃចាំប្រូតថ្លៃមករួមស្នេហាស្លឹកដងធ្លាក់សំយ៉ាងស្លឹកចាអូនអាចតែមកសាឲ្យផុតផ្នើពីបងរួចកាយាត្រាទៅរកស្នេហ៍អូនព្រេងមកសាទឹកអស់ប្រមួនជំនួនចងដៃអូនមុនយើងរៀបការដូរធ្លាក់សំយ៉ាងស្លឹកចាអូនអាចតែមកសំយង
បងណាតែមកត្រឆៃ សាំងដល់ពេលសំយ៉ាអាយសិចាបងណាតែបងត្រឆៃ រនោទីសាបងជុំសួស្ដីសុំសេរីដល់គូកលយាព្រះជើសំថ្មីត្រនំសុខសាន្តយើងពីប្រានបាសាស្នាសុំអើយយើងពីប្រានបាសាស្នាសុំអើយកលន់ឯត្បូងត្រយងអោជេក្តឹមក្រមុំមុំបងអើជេក្តឹមក៏លន់ឯត្បូងត្រយងអោជេក្តឹមក្រមុំមុំបងអើជេក្តឹមលើគ្នា30ដនដឹងអោកូនគេលើគ្នា30ដនដឹងអោកូនគេ បុកខ្ញុំថាអើយម្ដាយខ្ញុំក៏ថាទេកំឡោប្របងហើយថាទេបុកខ្ញុំថាអើយម្ដាយខ្ញុំក៏ថាទេកំឡោប្របងហើយថាទេនៅកូនអើយគេចង់ស៊ីអើបាលជូនៅកូនអើយគេចង់ស៊ីអើបាលជូចាចា បងគប់ជាផ្ទាំងតែខ្លាំងអោជាលុយក្រមុំបំបងជាលុយបងគប់ជាផ្ទាំងតែខ្លាំងអោជាលុយក្រមុំបំបងជាលុយឲ្យកូនប្រុសថុយទទួលអោសំនុំឲ្យកូនប្រុសថុយទទួលអោសំនុំ ចិត្តខ្ញុំដូចតែសោកបងកុំនិយាយបងកំឡោប្របងកុំនិយាយបងចិត្តខ្ញុំដូចតែសោកបងកុំនិយាយបងកំឡោប្របងកុំនិយាយបងអ្នកតាកូនធ្លុះផ្ដាំថាឆ្លាក់ហោអ្នកតាកូនធ្លុះផ្ដាំថាឆ្លាក់ហោ ក៏លន់ឯត្បូងត្រយងអោជេក្តឹមក្រមុំមុំបងអើជេក្តឹមក៏លន់ឯត្បូងត្រយងអោជេក្តឹមក្រមុំមុំបងអើជេក្តឹមលើគ្នា30ដនដឹងអោកូនគេលើគ្នា30ដនដឹងអោកូនគេ ខ្ញុំថាអើយម្ដាយខ្ញុំក៏ថាទេកំឡោប្របងហើយថាទេបុកខ្ញុំថាអើយម្ដាយខ្ញុំក៏ថាទេកំឡោប្របងហើយថាទេអ្នកកូនអើយគេចង់ស៊ីអើបាលជូអ្នកកូនអើយគេចង់ស៊ីអើបាលជូ ស្រស់អើយអេណែស្រអែមស្រីស្រស់រត់លឿនដូចហោះតាស្រស់ក្រញ៉ាប់ដើរទៅណាស្រស់អើយអេណែស្រអែមស្រីស្រស់ដើរលឿនដូចហោះតាស្រស់ក្រញ៉ាប់ដើរទៅណាបងសុំសួរព្រោះបងមានការបងសុំសួរព្រោះបងមានការ តាមសាតើបងមានតែយ៉ាងណាដឹងហើយឆ្លើយមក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  ឃើញស្រីអូនយ៉ាងដើរតែឯងបងខ្លាចខ្លួនវិញទៅមកខ្លួនលេងណាស្រីស្នេហ៍បងឃើញស្រីអូនយ៉ាងដើរតែឯងបងខ្លាចខ្លួនវិញទៅមកសួរលេងណាស្រីស្នេហ៍ ខ្ញុំទៅហើយមិនមែនក្មេងទេខ្ញុំទៅហើយមិនមែនក្មេងទេ ពុំមែនឬស្នេហ៍តើអូនអាយុប៉ុន្មានហើយឆ្លើយមកឆ្លើយមកឆ្លើយមក អត់ឆ្លើយ ឆ្លើយមកឆ្លើយមកឆ្លើយមក ទេតាំងតែពីតូចរហូតដល់ធំពេញវ័យ
ឱកាសនេះដែរខ្ញុំបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកកម្ពុជាអភិបាលនៃគណៈបាទសុកដងតុងជាប្រធានគណៈវិជាការឯកភាពរដ្ឋបាលសុកដងតុងរួមទាំងលោកសេសុគន្ធចាត់អធិការនគរបាលស្រុកលោកឆានីមេវិជាការកងរាជអាវុធហត្ថស្រុកនិងកងកម្លាំងទាំង3ដែលបានបង្កកម្លាំងក្នុងការការពារសុខសុវត្ថិភាពនិងរៀបចំសណ្ដាប់ធ្នាប់ក្នុងការរៀបចំពិធីសម្ពោធក្នុងដំណើរការនៃការបើកសម្ពោធដំណើរការអគារសាលារៀនវឌ្ឍនវិទ្យាសាខាសុកដងតុងនាថ្ងៃនេះឲ្យបានប្រព្រឹត្តទៅយ៉ាងរលូនប្រកបដោយកិត្តិយសនិងសេចក្តីថ្លៃថ្នូរបំផុតលើពីនេះក្នុងបាទនឹងក្រុមគ្រួសារព្រមទាំងក្រុមការងារនៃគណៈគ្រប់គ្រងសាលាវឌ្ឍនវិទ្យាសាខាសុកដងតុងសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនទាំងអស់ដែលជាញាតិមិត្តនិងអាណាព្យាបាលសាសានុសិស្សលោកគ្រូអ្នកគ្រូនិងភ្ញៀវកិត្តិយសគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីសម្ពោធដំណើរការអគារសាលារៀនវឌ្ឍនវិទ្យាសាខាសុកដងតុងនាថ្ងៃនេះមានឱកាសនេះដែរខ្ញុំបាទសូមគោរពជម្រាបជូនអំពីមូលហេតុដែលខ្ញុំបាទបង្កើតសាលារៀនឯកជននៅពេលនេះជូនបងប្អូនប្រជាពលរដ្ឋនៅសុកដងតុងរបស់យើងឲ្យបានជ្រាបផងដែរថាគោលបំណងតែមួយគត់របស់ខ្ញុំក៏ដូចជាគណៈគ្រប់គ្រងនៃសាលាសាខាវឌ្ឍនវិទ្យាសុកដងតុងគឺក្នុងគោលបំណងបង្កើតសាលាមួយដែលមានវិន័យគុណភាពសិលធម៌និងវិជ្ជាជីវៈខ្ពស់ជូនដល់បុត្រធីតារបស់បងប្អូនកូនចៅដែលកើតចំនួនក្រោយនេះឲ្យអ្នកសុកដងតុងមានចំណេះជំនាញនិងមានគុណភាពប្រកបដោយស្តង់ដារអន្តរជាតិពោះទៅកាន់ការប្រកួតប្រជែងជាលក្ខណៈអន្តរជាតិជាមួយនឹងបរទេសក៏ដូចជាបណ្ដាខេត្តក្រុងដទៃទៀតនាពេលអនាគតផងដែរក្នុងឱកាសនេះខ្ញុំបាទសូមគោរពជម្រាបជូនថាសាលារៀនវឌ្ឍនវិទ្យាសាខាសុកដងតុងនឹងចាប់ផ្ដើមទទួលសិស្សចាប់ពីថ្ងៃទី10ខែកញ្ញាឆ្នាំ2026នេះដោយបង្កើតបង្រៀនទទួលពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12ដោយមានលក្ខណៈពិសេសដោយមួយចំនួនដូចខាងក្រោមទី1បុត្រធីតារបស់លោកស្រីដែលបានចូលរៀននៅសាលាវឌ្ឍនវិទ្យានេះនឹងសិក្សាមានលក្ខណៈពេញលេញត្រឹមត្រូវដោយគ្មានសិស្សណាម្នាក់បង្កើតបាននៅការកិច្ចសាលាការបង្កគ្រឿងញៀនជក់គ្រឿងញៀនសេពគ្រឿងញៀនបងតូចបងធំកិច្ចសាលាពីអាណាព្យាបាលគឺមិនមានទេសន្តិសុខ24ម៉ោងលើ24ម៉ោងដើម្បីគ្រប់គ្រងនៅវត្តមានក៏ដូចជាការចេញចូលរបស់សិស្សានុសិស្សនិងអនាគតនៅពេលបន្ទាប់ទៀតនេះនឹងបំពាក់កាមេរ៉ាគ្រប់ថ្នាក់ទាំងអស់ដើម្បីគ្រប់គ្រងថ្នាក់រៀននីមួយៗទាំងគ្រូនិងសិស្សប្រកបដោយគុណភាពនិងការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពលើសពីនេះទៀតសិលធម៌គឺជាការងារសំខាន់ដែលខ្ញុំបានបដិញ្ញាចិត្តធ្វើឲ្យបានចំពោះកូនដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលនឹងមានចំណេះជំនាញហើយមានសិលធម៌មួយទៀតដែលអបស្ទប់ដើម្បីធ្វើឲ្យមនុស្សជោគជ័យទៅបានខ្ញុំបានផ្ទាល់នឹងភរិយាដែលបានទទួលបានការងារធ្វើក៏ដូចជាមានជីវភាពបានសំរុំទល់សពថ្ងៃនេះក៏ដោយសារតែមានចំណេះដឹងនិងសិលធម៌នៅក្នុងខ្លួនផងដែរដូច្នេះការបង្កើតសាលានេះគឺចង់បង្កើតសាលាមួយដែលមានគុណភាពចំណេះដឹងពិតប្រាកដនិងមិនចំណាយពេលវេលានិងថវិកាខ្ជះខ្ជាយជាពិសេសប្រមូលបាននៅធនធានមនុស្សប្រកបដោយគុណភាពនិងគុណធម៌សិលធម៌វិជ្ជាជីវៈនិងក្លាយជាអ្នកដឹកនាំនៅពេលអនាគតដ៏ខ្លីខាងមុខនេះដូច្នេះបងប្អូនប្រជាពលរដ្ឋដែលកំពុងតែមានកូនរៀនមិនចេះរៀនកិច្ចសាលារៀនមិនមានវិន័យខ្ជិលច្រអូសមិនធ្វើកិច្ចការឬក៏កំពុងតែជួបផលលំបាកផ្សេងបងប្អូនអាចបញ្ជូនបុត្រធីតាមកកាន់សាលាវឌ្ឍនវិទ្យាសាខាសុកដងតុងដែលមានទីតាំងនៅទីនេះបានដោយផ្ទាល់ព័ត៌មានបន្ថែមសូមបងប្អូនទំនាក់ទំនងមកកាន់សាលាផ្ទាល់នៅចាប់ពីថ្ងៃច័ន្ទនិងរៀងរាល់ម៉ោងធ្វើការបាទជាថ្មីម្ដងទៀតខ្ញុំបាទសូមគោរពជម្រាបជូនអំពីលក្ខណៈពិសេសមួយចំនួនដែលសាលានឹងបើកដំណើរការទី1បើកដំណើរការពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12ទី2គឺរៀនចំណេះដឹងទូទៅនៅពេលព្រឹកឬពេលរសៀលនិងសិក្សាពេញម៉ោងចំពោះភាសាអង់គ្លេសនិងភាសាចិនដោយធានាបានថាពេលដែលចប់បាក់ឌុបបុត្រធីតាកូនរបស់លោកស្រីនឹងទទួលបាននៅសញ្ញាបត្របាក់ឌុបទន្ទឹមគ្នានឹងចំណេះដឹងភាសាទាំងពីរដោយស្វ័យប្រវត្តិនិងស្ទាត់ជំនាញតែម្ដង
បាទជាថ្មីម្ដងទៀតមុននឹងបញ្ចប់ខ្ញុំបាទសូមគោរពថ្លែងអំណរគុណចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់អាយដាមលោកជំទាវលោកស្រីទាំងអស់ដែលបានអញ្ជើញចូលរួមដល់កិត្តិយសដ៏ឧត្តមឧត្តមដែលញ៉ាំងឲ្យកម្មវិធីរបស់ខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាជាគណៈគ្រប់គ្រងនៃសាលាដែលវឌ្ឍនវិទ្យាសាខាសុកដងតុងនាថ្ងៃនេះឲ្យបានអធិកធមយ៉ាងក្រៃលែងលើសពីនេះផងដែរខ្ញុំបាទសូមគោរពថ្លែងអំណរគុណចំពោះគណៈគ្រប់គ្រងនៃសាលាវឌ្ឍនវិទ្យាសាខាមេដែលជាសាលានៅខេត្តកំពតដែលបានអញ្ជើញចូលរួមជាកិត្តិយសផងដែរដែលបានអញ្ជើញមកនៅក្នុងថ្ងៃនេះសូមគោរពជូនពរឲ្យដល់លោកជំទាវលោកស្រីនាងកញ្ញាទាំងអស់សូមទទួលបាននៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយនិងសូមឲ្យមានសុខសុវត្ថិភាពទាំងអស់គ្នាបាទសូមគោរពអរគុណ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ហើយក៏រំមកយឺតសងសាយតែមិនចាំស្រួលស្លៀកមកផ្លៃអ្នកខ្លះលួចមើលតែសេសេគាត់មើលឡើងបងសរសៃគិតដល់ណាណៃអ្នកក៏មកវិញដែរក៏ចោលខ្លះរំមកស្លុយគួយជើងអស់រំវិញគុំប្រសងគេតែរំផ្លាច់តែជ្រងគេអស់រំមកអីក៏គាត់ចេះទាំងរកចេះទាំងស្រីរីមីមេសងមកដើម្បីនេះគឺសម័យយុវវ័យហើយនេះក៏រំទៅគឺក៏រំទៅធ្វើមកគឺក៏រំទៅរំមកជីសតពេលទៅរំហាមិនលឺហើយជិះគេរំដល់ហើយថាអ្នកខ្លះហូរយឺតតាមជើងខោហួចហាមកថ្ងៃមិនក៏មិនមកយកទីទាំងអស់នេះ
Hingga we, hesi pena.